ចុងក្រោយនឹងចាប់អារម្មណ៍ត្រង់ថា47សឹកហើយ57ងប់អសគួតច្រឡំងប់ហ្នឹងហើយអញ្ចឹងហាក់ដូចដឹងមុនដែរហ្នឹងហើយអញ្ចឹងត្រៀមខ្លួនទៅទៀតណានឹងត្រៀមខ្លួនទៅបើដឹងថាសឹក47អីប៉ុន្តែបុរាណគេបានពោលថាបើអាយុ20នៅកម្លាំងល្អមិនសូវភ័យណាបើអាយុ20មិនសូវភ័យសម្បូរកម្លាំងបើ30សំរុំអាយុទៅជន30សំរុំបើចូលដល់40រៀងសូន្យសាយណារៀងសូន្យសាយដល់50រៀងហត់បន្តិចព្រោះកម្លាំងវាអត់សូវមានដល់ពេល60បើដល់60ហ្នឹងពហុសទៅមិនបាច់សឹកទេណាហើយហ្នឹងហើយហើយបើដល់70ចប់ហើយហ្នឹងហើយហើយបើដល់80អាហ្នឹងចាំតែថ្ងៃសគត់ធឹកក្តាមមឈូសຕົកតែម្ដងណាហ្នឹងបុរាណហ្នឹងប្រាប់មកអញ្ចឹងណាអញ្ចឹងនៅក្នុងខ្សែហ្នឹងសូន្យសាញ់ណាហើយបើចង់ទៅឥឡូវនឹងតែម្ដងទៅសំរុំឲ្យ30ជាងហ្នឹងអែននេះកណ្ដាលប្រកេនជាយោបល់ទេណាប្រកេនយោបល់កណ្ដាលឲ្យសុំបន្តខ្លឹមសាររឿងភ្នំបន្តិចឲ្យរឿងសាលាឆាន់សិវិបស្សនានឹងបន្តិចក៏ជាប់ទៅថ្មមិនទេច្រើនទេហើយញាតិញោមបានជ្រាបប្រវត្តិសុមនៈកោតនឹងហេតុអីបានហៅថាសុមនៈកោដាឬសុមនៈកោតដោយសារមានប្រវត្តិអញ្ចឹងញាតិញោមអ្នកដែលរកឃើញមុនគេគឺសុមនៈទេវបុត្រហ្នឹងហើយសុមនៈទេវបុត្រហ្នឹងហើយរឿងតំណាលមកយ៉ាងនេះមានគ្រួសារមួយប្អូនយកប្រពន្ធប្តីអត់ទោះបងប្រុសហ្នឹងអត់ចង់បានប្រពន្ធទេនៅកំឡោះចាស់ហើយក៏រៀនធូររៀនអាទៅរៀនធូររៀនអានៅជាមួយនឹងប្អូនហ្នឹងហើយធម្មតាផ្ទះដែលមានប្អូនថ្លៃអីចឹងទៅវាមិនសូវជាសមរម្យអីទេពីព្រោះខ្លួនជាប្រុសប្អូនហ្នឹងប្អូនប្រុសហ្នឹងឡាយទៅធ្វើការនៅឯណេះឯណោះអីចឹងទៅហើយក្រោយមកទៀតមានរឿងប្រចាំរឿងប្រចាំហ្នឹងខាងប្រពន្ធខាងបងប្រុសប្អូនប្រុសហ្នឹងក៏ប្រាប់ទៅប្តីស្វាមីហ្នឹងក៏ខឹងទៅក៏កាត់ដៃបងប្រុសខ្លួនឯងចោលកាត់ដៃហើយកាត់ជើងទៀតនឹងហើយបំបោបងចោលហ្នឹងឲ្យបងខ្លួនឯងហ្នឹងរស់នៅបែបជនអនាថាដែលសុំទានគេទៅដែលសុំទាននឹងហើយបងនឹងមិនចោលអិរិយាបថដែលធ្លាប់សោតធរស្វាធាយព្រះធរទាំងប៉ុន្មានដែលខ្លួនចង់ចាំនឹងគឺថាអត់បោះបងចោលទេនៅតែទន្ទេញធរនៅតែសោតធរព្រឹកងាចព្រឹកល្ងាចទោះបីคลายខ្លួនទៅជាជនអនាថាហើយក៏ដោយនឹងហើយនិយាយពីរឿងនៅទីក្រុងនឹងធម្មតាព្រះរាជានឹងគេប្រជាប្រដ្ឋនឹងប្រជារាស្ត្រនឹងតែងតែយកផ្កានឹងទៅបូជាព្រះរាជានឹងស្ដាច់ព្រឹកឡើងទៅក៏បូជាទៅវាមានកន្លែងមួយកន្លែងនឹងគេដាំផ្កាសម្រាប់យកផ្កានឹងទៅបូជាស្ដាច់នឹងហើយដល់ផ្កាដែល
ដែលរីកស្គោះស្គាយនៅក្នុងសួនច្បារនឹងស្រាប់តែវាបាត់រាល់ថ្ងៃញាតិយមបាត់ទៅឲ្យដាក់កងកម្លាំងមើលអីអីហ្នឹងក៏អត់ឃើញប៉ុន្តែផ្កាចេះតែបាត់ប៉ុន្តែចាប់ចោលអត់ដែរបានទេចាប់អត់ដែរបានហ្នឹងហើយដល់ចាប់មិនបានអញ្ចឹងទៅក៏ប្រកាសព្រះរាជាហ្នឹងទូងស្គរប្រកាសរੋអ្នកចាប់ចោលហ្នឹងអាចចាប់ចោលដែលលួចផ្កាសម្រាប់បូជាព្រះរាជាហ្នឹងស្រាប់តែទូងស្គររੋអ្នកខ្លាហានចាប់ចោលហ្នឹងស្រាប់តែបរោះតែកំបុតដៃកំបុតជើងហ្នឹងឯងស្រែកថាខ្ញុំអាចចាប់ចោលបានលើកដៃកំបុតអញ្ចឹងខ្ញុំអាចចាប់ចោលបានហើយស្រាប់តែអ្នកណាក៏គេឆ្ងល់ដែរថាហេតុអីបានបរោះតែកត់ដៃកត់ជើងហ្នឹងអាចចាប់ចោលបានបើគេមានទាំងដៃមានទាំងជើងហើយចាប់មិនទាំងបានផងបានដល់អញ្ចឹងទៅក៏ឥឡូវអ្នកធ្វើខ្ទួមឲ្យខ្ញុំនៅក្នុងសួនច្បារហ្នឹងទៅណាខ្ទួមមួយទៅឲ្យខ្ញុំនៅក្នុងហ្នឹងចាំខ្ញុំចាប់ចោលឲ្យវិធីចាប់ចោលរបស់បរោះកត់ដៃកត់ជើងហ្នឹងគាត់ពេលរាត្រីឡើងកាត់ចាប់ផ្ដើមសូត្រធម៌ញាតិញោមសូត្រធម៌សូត្រពុទ្ធគុណធម្មគុណសង្ឃគុណទៅសុមនៈទេវបុត្រដែលចុះទៅលើភ្នំហ្នឹងមកដើម្បីយកផ្កាហ្នឹងទៅបូជាស្នាមប្របាទហ្នឹងដល់ពេលឮសូត្រធម៌ទៅក៏ស្រាប់តែធម្មតាទេវតាសមាទិដ្ឋិហ្នឹងឮធម៌ចង់ស្ដាប់ដូចមនុស្សយើងអញ្ចឹងពេលដែលឮធម៌ចង់ស្ដាប់ដល់ពេលផ្ទៀងទៅក៏ចង់ស្ដាប់ឲ្យបានគៀកកិតចិត្តតែទៅហ្នឹងហើយរួចទៅអឺសុមនៈទេវបុត្រនឹងចង់ស្ដាប់ព្រះធម៌រួចទៅទុកគោះទ្វារបរោះកត់ដៃកត់ជើងនឹងថាខ្ញុំអាចចូលទៅក្នុងបានអត់ចូលទៅស្ដាប់ធម៌នៅក្នុងខ្ទមហ្នឹងឯងព្រោះវាជាប់ទ្វារបានបរោះកត់ដៃកត់ជើងថាខ្ញុំបើកអត់បានទេពីព្រោះខ្ញុំកត់ដៃកត់ជើងហើយហ្នឹងហើយរួចទៅទេវតាហ្នឹងថាអ្នកហុចដៃមកខ្ញុំចាប់ដៃរបស់អ្នកគាត់តែចាប់ដៃទៅស្រាប់តែដោះដៃមកវិញញោមរឿងហ្នឹងអច្ឆរិយៈនឹងរឿងត្រង់ជឿមិនជឿនៅលើការពិចារណាថារឿងហ្នឹងរឿងអច្ឆរិយៈចាប់ដៃទេវតាគាត់ទៅប៉ះដៃបរោះហ្នឹងស្រាប់តែដោះដៃប៉ះជើងដោះជើងមកវិញរួចទៅក៏ចាប់ដៃទេវតាហ្នឹងថាខ្ញុំចាប់ចោលបានហើយណែចាប់ចោលបានហើយចាប់ចោលបានហើយហើយសួរថាទេខ្ញុំមិនមែនចោលទេខ្ញុំជាទេវតាហើយចុះមកធ្វើអីមកបេះការនឹងធ្វើអីថាខ្ញុំមកបេះការដើម្បីយកទៅបូជាស្នាមប្របាទនៅលើកំពូលភ្នំចឹងមែនថាមែនចឹងខ្ញុំទៅឃើញបានទេថាបានចឹងតាមក្រោយខ្ញុំមកខ្ញុំរយផ្កាទេវតានឹងរយផ្កាទៅតាមរហូតចឹងទៅបានបរោះនឹងក៏ចេះទៅតាមរហូតទៅឃើញស្នាមប្របាទប្រពន្ធនឹងនៅលើកំពូលភ្នំហ្នឹងហ៎ចឹងបានយើងចេះតែធ្វើដំណើរទៅតាមដែលការរកឃើញនឹងទៅវាមានកិលិកតម្រង់ទៅដល់កំពូលហ្នឹងខ្ពស់មែនទេចឹងបានឈ្មោះនឹងហៅថាសុមនៈកោដាឬភ្នំសុមនៈកោនឹងដោយសារសុមនៈទេវបុត្រនឹងបាននាំបរោះកត់ដៃនឹងទៅឃើញមុនគេបងអស់នឹងឯង
យល់ទេចឹងទៀតញោមចឹងបានព្រះអង្គគ្រូបានចម្លងមកហ្នឹងដើម្បីអនុគ្រោះដែលញាតិញោមណាមិនមានលទ្ធភាពមិនមានសុខភាពល្អអាចឡើងទៅទីនោះបានអាចថ្វាយបង្គំនៅទីនេះហ្នឹងហ្នឹងរឿងមួយទៅដាក់បានណាញោមហ្នឹងហើយបានហើយរឿងទេវតាអឺងារមករឿងវិបស្សនានេះវិញលំអិតតិចញាតិញោមតាមពិតទៅវិបស្សនាគ្រាន់តែលឺក៏យើងមិនយល់ថាវាស្អីផងអស់លោកខ្លះមិនយល់ទេតើតែធ្លាប់បានសិក្សារៀនសូត្រទៅបានដឹងវិបស្សនាមកពីវិនិងបស្សនានឹងការឃើញវិនឹងប្រែថាផ្សេងផ្សេងក៏បានអាចសង្កត់ប្រែថាច្បាស់ក៏បាននឹងការឃើញច្បាស់នៅក្នុងសង្ខារធម៌ឬក៏ឃើញច្បាស់ចំពោះរូបធម៌នាមធម៌នឹងជាគោលការណ៍សាលានេះដើម្បីអប់រំអស់លោកដែលមានការប្រាថ្នាចង់អប់រំទូមានផ្លូវចិត្តហ្នឹងគឺថាអាចស្នាក់សិក្សារៀនសូត្រស្ដាប់ពិចារណាទៅអាចដើម្បីកម្ចាត់បងនៅកិលេសដែលកើតមាននៅក្នុងចិត្តរបស់យើងហ្នឹងហើយកិលេសសត្វលោកទាំងអ្នកបួសទាំងអ្នកមិនបួសហ្នឹងគឺច្រើនណាស់ដែលធ្វើឲ្យសត្វលោកហ្នឹងចេះតែមានសេចក្តីទុក្ខសោកបន្តភពជាតិកំណើតពីជាតិមួយទៅជាតិមួយពីកំណើតមួយទៅកំណើតមួយនឹងគូឲ្យសង្វេគមែនទែនហ្នឹងក៏ប៉ុន្តែដោយអវិជ្ជាមិនឃើញច្បាស់ចំពោះសង្ខារហ្នឹងណាដែលមិនមានវិបស្សនាបច្ចៈច្បាស់ចំពោះរូបធម៌នាមធម៌ហាក់ដូចថាវាមានជាសត្វជាបុគ្គលមែនទែនទៅហើយអាចឆ្លោះគ្នាអាចប៉ណាំងបកាយគ្នាអីតតាំងសម្បីតអ្នកមានគុណម្ដាយឪពុកខ្លួនឯងហ្នឹងក៏ហ៊ានសពគ្រប់អីចឹងទៅតែតាមពិតវាអត់មានអីក្រៅតែពីរូបធម៌នាមធម៌ទេហើយបើនិយាយឲ្យសាមញ្ញតែបុរាណខ្មែរយើងធ្លាប់និយាយថាធម៌នៅក្នុងកាយបាយនៅក្នុងឆ្នាំងញាតិញោមធ្លាប់លើពាក្យហ្នឹងដែរញាតិញោមហ្នឹងហើយសាមញ្ញទេញាតិញោមធម៌នៅក្នុងកាយហ្នឹងឯងគ្មាននៅឯណាឆ្ងាយទេហ្នឹងហើយការឈឺចុកចាប់ឬក៏ការវិនិច្ឆ័យប្រែប្រួលទៅសម្បីតែរូបដែលវិនិច្ឆ័យទៅបន្តិចម្ដងពីក្មេងដល់ចាស់អីហ្នឹងរហូតផ្លាស់ប្ដូរដល់ថ្ងៃលាចាកលោកទៅក៏យើងឃើញជាក់ស្ដែងជាពិសេសជីវិតខ្លួនឯងនឹងផ្ដាល់អីហ្នឹងតាំងពីក្មេងដែលធ្លាប់វង្វេងក្នុងរៀងឬក៏កាច់ឬកាច់រៀងអីសពគ្រប់ប្រការឆ្លោះប្រកែកគ្រាន់តែគេមើងាយគេបង្អាប់គេអីយ៉ាងណាក៏ចេះតែការទុកមិនសុខចិត្តអីសពគ្រប់តវ៉ាប្រឆាំងព្រោះតែរូបហ្នឹងតាមពិតរូបហ្នឹងរូបបតីតិរូបប៉ងរូបហ្នឹងដែលអត្ថបាយឃ្លេទីបំផុតមិនអាចឋិតនៅបានទេចឹងហើយបានពុទ្ធព្រះអង្គសម្ដែងអំពីរូបហ្នឹងដោយច្រើនហើយមានឃ្លាមួយដែលព្រះអង្គទ្រង់ធៀបទៅជាមួយនឹងកត់អោសដែលរោគប្រយោជន៍មានអចេរង្គវតយ៉ាងកាយោបតវឹងអតិសេសធឹងឈុតធោអបេតវិញ្ញាណោនិរដ្ឋង្គវកលឹងកេរង្គកាយនេះអត់នៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានឡើយនៅទីបំផុតមានអីសល់ញាតិញោមហ្នឹងហើយអញ្ចឹងដែលសល់ហ្នឹងគុណធម៌សេចក្តីល្អដែលយើងសន្សំនឹងរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបជរីឯចិត្តល្អជាមិនចាស់ឡើយណាអានេះទីបំផុតសំខាន់ចិត្តល្អចិត្តជាណាវិញទេ
អាហ្នឹងមិនសំខាន់រឿងខ្មៅរឿងសអីទៅទៀតដោយអង្គគ្រូប៉ែនសាវុតហ្នឹងខ្មៅឲ្យកងិតអញ្ចឹងអត់សំខាន់ទេទោះបីអ្នកណាហៅអាខ្មៅឬក៏អត់សំខាន់នឹងសំខាន់គឺចិត្តល្អចិត្តជាបេះដូងខាងក្នុងឯណាទេនឹងពីព្រោះលោកធ្លាប់ប្រាប់ថាមានអ្នកខ្លះហៅលោកអាខ្មៅអញ្ចឹងអត់ចាប់អារម្មណ៍នឹងឯងអត់ចាប់អារម្មណ៍នឹងឯងពីព្រោះវាជាសម្បល់របស់សត្វលោកអ្នកម្នាក់អត់អាចដូចគ្នាបានទេសំខាន់គឺចិត្តល្អចិត្តជានឹងធ្វើល្អឲ្យបានច្រើនទៅទាំងដែលថាការធ្វើល្អលំបាកដូចញាតិញោមមកប៉ុណ្្នឹងផ្លូវខ្លាំងលលាក់ទៅក៏លំបាកប៉ុន្តែទ្រាំរហូតបានមកដល់វត្តស្រះរៀងហ្នឹងដែលលោកតាឆឹងកានក៏ថាការធ្វើប៉ុនលំបាកណាស់ដូចហើយបិក្រាស់ទឹកប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចង់ក្រោយផលបានសានសុខាសូមអនុមោទនីនឹងពេលវេលាក៏ល្មមចប់ហើយខ្ញុំប្រកាសណាប៉ុណ្ណឹងសំដែងធោ3អង្គនឹងហើយចង់បញ្ចប់សូមប្រមូលបន់ទាំងអស់ដែលខ្ញុំប្រកាសណាបានបំពេញបានធ្វើហើយសូមប្រគេនដល់ប្រកាសណាលោកម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទគ្រប់រូបហើយសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខនៅពេលដែលផ្លែខាងមុខនេះកំបីអខានឡើយការសំដែងពទទេសនាសំគូដល់ពេលវេលាប៉ុណ្ណាឯងសូមអនុមោទនាអេវ៉ាំងសាធុសាធុសាធុสาธุสาธุก้นมาจังทลายท่อมาตีอันปรอไปอาตนายล้อបរិស័ទស្ដាំហើយចិត្តត្រេកអរព្រួងបានស្ដាប់ដបងញ៉ាងភៀបលងលងងក្នុងសន្តានបញ្ញាកើតមានចងចាំនៅរត់អពីសាដងនំតឈួងទ
សក់ក្នុងលកៃលកនតរាចិត្តមីអញ្ចុំពេអានាងកងសាជាយីញាំប្រតិបត្តិតែកងសានងណាសូមអនុមោទនា